ជាថ្មីមកកាន់កម្មវិធីសុខភាពល្អអនាគតល្អ Good Health Good Life ដែលទទួលបានការឧបត្ថម្ភពីមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញអ្នកថែទាំសុខភាពឈានមុខគេដែលនៅជិតលោកអ្នកចាស់ខណៈនេះតើតែម្ដងនាងខ្ញុំកំពុងតែស្ថិតនៅក្នុងផ្នែកសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញហើយនាងខ្ញុំកំពុងតែឈរនៅជិតលោកគ្រូពេទ្យជំនាញខាងផ្នែកសង្គ្រោះបន្ទាន់ដែលលោកគ្រូពេទ្យមានឈ្មោះថាមុនផុនផងផានីត
ផ្សេងផ្សេងតើការសង្គ្រោះបឋមមានសារៈសំខាន់យ៉ាងណាដែរហើយព្រោះហេតុអ្វីបាទការសង្គ្រោះបឋមមានសារៈសំខាន់ណាស់ពីព្រោះជាង 80% សម្រាប់អ្នកដែលជួបឧបទ្ទវហេតុអាចនឹងបាត់បង់ជីវិតប៉ុន្តែបើយើងជួយអ្នកជំងឺក្នុងអំឡុងពេល1ម៉ោងដំបូងនោះអ្នកជំងឺអាចរួចផុតពីសេចក្តីស្លាប់បាទចា៎ហើយសម្រាប់មន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញវិញតើយើងមានឧបករណ៍ទំនើបទាន់សម័យអ្វីខ្លះដែលជួយដោះស្រាយនៅក្នុងករណីខាងលើនេះបានពេលដែលយើងទទួលបានដំណឹងភ្លាមយើងមានក្រុមសង្គ្រោះបន្ទាន់ទទួលអ្នកជំងឺទៅដល់កន្លែងកើតហេតុហើយក្នុងរថយន្តយើងមានឧបករណ៍សង្គ្រោះបន្ទាន់ដ៏ទំនើបដូចជាឧបករណ៍ដកដង្ហើមឧបករណ៍ឆក់បេះដូងដើម្បីជួយសង្គ្រោះអ្នកជំងឺជាបឋមនិងបញ្ជូនមកកាន់មន្ទីរពេទ្យតែម្ដងនៅតាមផ្លូវយើងតាក់ទងជាមួយក្រុមវិជ្ជាបណ្ឌិតជំនាញឲ្យត្រៀមលក្ខណៈក្នុងការសង្គ្រោះអ្នកជំងឺការវះកាត់ជួយសង្គ្រោះអ្នកជំងឺក្នុងដំណាក់កាលដំបូងមានភាពចាំបាច់ហើយបើមានភាពខុសប្រក្រតីណាមួយកើតឡើងឬក្នុងករណីអ្នកជំងឺចង់ទៅព្យាបាលនៅកន្លែងផ្សេងយើងក៏មាន Air Ambulance ដើម្បីជួយបញ្ជូនអ្នកជំងឺទៅព្យាបាលនៅមន្ទីរពេទ្យផ្សេងដែលគេចង់ទៅអញ្ចឹងលោកវេជ្ជបណ្ឌិតនាងខ្ញុំសូមអនុញ្ញាតនាំទស្សនិកជនបានទស្សនារថយន្តសង្គ្រោះបន្ទាន់បានឬទេចា៎នៅលើរថយន្តមានដូចជាឧបករណ៍សម្រាប់ជួយដល់ការដកដង្ហើមឧបករណ៍ឆក់បេះដូងនិងឧបករណ៍ផ្សេងទៀតយើងក៏ត្រូវមើលលើអាការៈអ្នកជំងឺថាគួរប្រើថ្នាំអ្វីបន្ថែមចា៎លោកវេជ្ជបណ្ឌិតតើនៅក្នុងនេះមានថ្នាំអ្វីខ្លះទៅមានថ្នាំជួយកន្ត្រាក់បេះដូងថ្នាំជួយបន្ថយការឈឺចាប់ផ្សេងផ្សេងក្រៅពីនេះយើងក៏មានថ្នាំផ្សេងផ្សេងជាច្រើនសម្រាប់ជំនួយដល់អ្នកជំងឺក្នុងពេលធ្វើដំណើរតាមរថយន្តបន្ទាប់មកយើងក៏នាំអ្នកជំងឺឡើងទៅលើគ្រែភ្ជាប់អុកស៊ីហ្សែនតាមដានមើលការដកដង្ហើមយើងភ្ជាប់ឧបករណ៍នេះដើម្បីផ្ដល់ព័ត៌មានផ្សេងផ្សេងរហូតដល់បន្ទប់សង្គ្រោះបន្ទាន់តែម្ដងជំរាបសួរវិជ្ជបណ្ឌិតសុផលចា៎ចតុសនិកជនគឺជាលោកវិជ្ជបណ្ឌិតសុផលដែលជាគ្រូពេទ្យជំនាញខាងផ្នែកសង្គ្រោះបន្ទាន់ចា៎អញ្ចឹងដូចនេះមុននឹងចូលទៅដល់សំណួររបស់លោកវិជ្ជបណ្ឌិតសុផលនេះខ្ញុំសូមអនុញ្ញាតសួរទៅកាន់វិជ្ជបណ្ឌិតមុនហ៊ុនជាមុនសិនចា៎មុននឹងឈានចូលទៅដល់សំណួររបស់លោកវិជ្ជបណ្ឌិតសុផលនាងខ្ញុំសូមសួរទៅកាន់លោកវិជ្ជបណ្ឌិតនៅសំណួរមួយចំណុចទៀតដែលមានសារៈសំខាន់ណាស់ថានៅពេលដែលអ្នកជំងឺចុះពីលើរថយន្តចូលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់តើយើងត្រូវមានឧបករណ៍អ្វីខ្លះសម្រាប់ជួយសង្គ្រោះអ្នកជំងឺក្រោយពេលទៅដល់កន្លែងកើតហេតុយើងធ្វើការសង្គ្រោះបន្ទាន់ដោយនាំអ្នកជំងឺឡើងមកលើរថយន្តហើយយើងប្រើឧបករណ៍ពិនិត្យអ្នកជំងឺដើម្បីដឹងពីអាការៈអ្នកជំងឺឧបករណ៍នោះវានឹងបញ្ជូនទិន្នន័យអាការៈអ្នកជំងឺមកបង្ហាញនៅលើ monitor នេះតែម្ដងបាទអូគឺចង្វាក់បេះដូងមែនទេចា៎បាទគឺជាចង្វាក់បេះដូងកំហាប់អុកស៊ីហ្សែននៅក្នុងឈាមហើយឧបករណ៍ឆក់បេះដូងក៏អាចបញ្ជូនសញ្ញាទៅដល់ monitor នេះបាទបញ្ជូនតាមវិធីណាដែរទៅលោកវិជ្ជបណ្ឌិតយើងបញ្ជូនតាមប្រព័ន្ធ wireless បាទអូបញ្ជូនតាម wireless ឧបករណ៍ទាំងអស់នេះវាស្ថិតនៅក្នុងប្រព័ន្ធតែមួយស្រាប់ហើយពេលដែលផ្ញើទិន្នន័យពីលើរយន្តសង្គ្រោះបន្ទាន់មកវិជ្ជបណ្ឌិតដែលនៅប្រចាំការនៅទីនេះគាត់នឹងដឹងហើយអាចវិនិច្ឆ័យបានថាអ្នកជំងឺត្រូវការសង្គ្រោះនៅផ្នែកណាខ្លះបាទទស្សនិកជនចុះនៅពេលដែលចុះពីលើរថយន្តសង្គ្រោះចូលមកដល់បន្ទប់សង្គ្រោះបន្ទាន់ហើយតើយើងមានចំណាត់ការយ៉ាងម៉េចខ្លះចា៎ញឹមខ្ញុំសូមប្រកាសសំណួរជូនទៅដល់លោកវិជ្ជបណ្ឌិតសុផលវិញម្ដងចា៎បាទនៅពេលដែលអ្នកជំងឺគាត់មកដល់ក្នុងបន្ទប់សង្គ្រោះបន្ទាន់អញ្ចឹងយើងនៅនេះយើងមានបែងចែកជា2ចា៎នេះសម្រាប់ជំងឺធ្ងន់ជំងឺធ្ងន់ធ្ងន់យើងដាក់នៅទីនេះហើយនឹងមានក្រុមពេទ្យមានដុកទ័រមានមកជួយគ្នាទាំងអស់ហើយមានឧបករណ៍សម្ភារៈសម្រាប់តាមដានជាបែបបេះដូងមានឧបករណ៍សម្រាប់ជំនួយបើសិនជាក្នុងករណីដែលអ្នកជំងឺនឹងសន្លប់អត់ដឹងខ្លួនយើងអាច
មានសម្ភារៈដើម្បីជួយសង្គ្រោះចាសសូមអធិស្ឋានលោកវិជ្ជបណ្ឌិតចុះបើសិនជានាងខ្ញុំសូមលើកឧទាហរណ៍មួយថាបើសិនជាអ្នកជំងឺងន់មែនតើរហូតដល់តែនៅក្នុងប្រទេសមិនអាចព្យាបាលបានហើយយើងត្រូវការឧបករណ៍ថ្មីថ្មីឬក៏បច្ចេកវិទ្យាផ្សេងផ្សេងពីក្រៅប្រទេសតើយើងធ្វើយ៉ាងណាដែរលោកវិជ្ជបណ្ឌិតបាទធម្មតាកាលណាក្នុងករណីជំងឺដែលធ្ងន់ហើយយើងមាន specialist នៅទីនេះហើយនៅតែពុំមានលទ្ធភាពជួយគ្រប់គ្រាន់យើងអាចបញ្ជូនគាត់តាមយន្តហោះហើយដែលនៅទីនេះគឺមានដុកទ័រផ្នែកសង្គ្រោះបន្ទាន់គឺដុកទ័រជំនាញថៃហ្មងគាត់ជាអ្នកបញ្ជូនគេហៅ medical escort team គឺជាក្រុមគ្រូពេទ្យដែលមានសម្ភារៈបរិក្ខារសម្រាប់បញ្ជូនជំងឺពីភ្នំពេញទៅកាន់ទីក្រុងបាងកកតែម្ដងតាមរយៈយន្តហោះបាទតាមរយៈយន្តហោះអូពិតជាគួរឲ្យចាប់អារម្មណ៍មែនតើទស្សនិកជនចាទស្សនិកជននៅវគ្គក្រោយយើងនឹងមកជជែកគ្នាបន្តអំពីស្ថានភាពអ្នកជំងឺដែលមកស្នាក់ព្យាបាលនៅទីនេះខណៈនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយភ្លែតសិន